ទេវាមកជាទីយាអីតោយ៉ាទៀតណាចាំរានរងារឿងអងអើយជាត្រង់នេះណាសាកោប្រងព្រៀតណាអើយដោយព្រមមកយូអ្នកទីណាវាអើយអត់ណាទីណា